វាយក្បាច់វាមិនរំភើបញាប់ញ័រឲ្យដូចកីឡាករដែលវាយបុកទេបងដៃគូដែលគេធ្លាប់គូកងជាមួយបងជាដៃគូស៊ីនណាបានមកដល់ប្រទេសកម្ពុជាតែសោកស្ដាយអត់បានប៉ះបងឡាំណាមុនលេខបានមកដល់ហើយប៉ះកន្លោ65ជាមួយលោតបញ្ញាបងយល់យ៉ាងណាដៃគូមួយគូនេះខ្ញុំគិតថាគូហ្នឹងថាល្អមើលបងព្រោះឯគាត់ទៅតាមលំដាប់ដូចគ្នាបងគិតថាឡាំណាមុនលេខអាចបញ្ហាទេព្រោះសារគាត់វាយដល់កន្លោ65ហើយដាក់ខ្សែក្បត់មួយទៀតបាត់ដើមអត់ដឹងថាបញ្ហាមិនបញ្ហាតែដល់ឡើងដល់លើរិញគឺវាត្រូវតែបញ្ហាខ្លះហើយបងតែអារឿងគាត់វាយ2គីឡូប្រហែល1គីឡូប្រហែលហ្នឹងយើងមិនដឹងទេតែបើខ្ញុំមើលរូបរាងគាត់ក៏មិនជាទូចអីប្រហែលរឹកនេះគាត់ថ្លឹងគីឡូគឺ65គាត់មកគីឡូស៊ីនមកគាត់ហើយអាយថាបញ្ញាគាត់ធ្វើគីឡូចុះមកតិចអាចថាគូនេះអាចល្អមើលប្រហែល100ហើយបងសង្ឃឹមថាខាងណារឿងមានប្រៀបខ្លាំងជាងបើល្អមើលខ្ញុំហ៊ាននិយាយថាល្អមើលប៉ុន្តែវាមិនជាល្អខ្លាំងទេព្រោះអីកីឡាករថៃហ្នឹងជាកីឡាករវាយក្បាច់អញ្ចឹងកីឡាករវាយក្បាច់វាមិនរំភើបញាប់ញ័រអីដូចកីឡាករដែលវាយបុកទេប៉ុន្តែខាងឡាឈ្នះអាហ្នឹងអត់ហ៊ានថាដែរបងព្រោះអីកីឡាមើលមិនឃើញមើលមិនឃើញខ្ញុំបានសួរឡាំណាមុនលេខនៅបលៀនហោះគាត់ថាគីឡូស៊ីនមកគាត់គឺ60-61ហើយក្នុងគីឡូ60-61នេះគាត់ស្គាល់កូនខ្មែររបស់យើង2រូបគឺបងភីមូរ៉ាតតហើយជាមួយនឹងពេជ្រសម្បត្តិហើយគាត់ថាបើសិនមានឱកាសក្រោយគាត់ចង់ជួបអ្នកទាំង2រូបហ្នឹងចំពោះបងនៅតែមានក្តីសង្ឃឹមចង់ជួបឡាំណាមុនលេខទៀតសម្រាប់ខ្ញុំបើនិយាយថាចង់ជួបគាត់វាដូចជាអត់មានអីព្រោះឯងខ្ញុំស្ទឹងតែថាមិនស្គាល់គាត់បណ្ដោយដឹងតែស្គាល់តែពេលគេចាប់គូទេប៉ុន្តែខ្ញុំទទួលជានិច្ចឲ្យតែគីឡូប៉ុណ្ណេះមិនថាជាកីឡាកររូបហ្នឹងមិនថាជាអ្នកណាទេឲ្យតែគីឡូប៉ុណ្ណេះគឺបើដាក់ឲ្យខ្ញុំវាយទាំងអស់ដាក់មកដឹងទៅវាយមកនោះនេះបាទអីយ៉ាឡាំណាមុនលេបងនិយាយថាមុនហ្នឹងអត់មិនខ្វល់ទេគេលំដាប់ណាក៏អត់ខ្វល់ទេប៉ុន្តែឡាំណាមុនលេនេះគឺគេល្បីថាជាលំដាប់កីឡាករ Grade A លេខ1របស់ថៃរបស់ស៊ីនរបស់គេតែម្ដងអាចនិយាយថាស័ក្តិសមជាមួយនឹងកីឡាករលំដាប់គុនខ្មែររបស់យើងហ៎បើសិនជាយើងគិតថារឿងចំណាត់ថ្នាក់ដែលគេចាត់គាត់មកជាកីឡាករល្អវាល្អហើយបើសិនជាបានជួបជាមួយកីឡាករដែលលំដាប់លំដាប់ដែលឧទាហរណ៍ថាយើងលំដាប់ស្រុកយើងគេលំដាប់ស្រុកគេអញ្ចឹងវាអាចល្អបងតែខ្ញុំគិតថាអ្នកគ្រប់គ្រងគេច្រើនប្រហែលជាអាចនឹងមិនពេញចិត្តនឹងការប្រកួតរបស់គាត់ព្រោះកីឡាករក្បាច់វាយមើលទៅវាអត់ទៅទៅដូចកីឡាករបុកទេអញ្ចឹងបើសិនជាគាត់មានបើកចិត្តចែកដាច់កីឡាករក្បាច់ហើយនិងកីឡាករបុកប្រហែលជាអត់អីទេតែប្រកបចែកមិនដាច់បាទជាអាចនឹងទូកការរីកគុណច្រើនអូបាទត្រឹមត្រូវព្រោះសិតតែជាកីឡាករដែលយើងប្រុងនឹងវិភាគនៅពេលខាងមុខនេះហើយហើយមួយទៀតបងតាក់តងជាមួយនឹងឡាំណាមុនលេតដែលធ្លាប់គូកងជាមួយបងកាលមុនបងមានអាចសង្កេតមើលគាត់ថាគាត់ជាកីឡាករដែលល្អកន្លែងណាមួយលេចធ្លោជាងគេទេតាក់តងមួយអាវុធរបស់គាត់ខ្ញុំមើលវីដេអូគាត់បាន1-2វីដេអូដែរគឺកីឡាករគាត់គឺក្បាច់ចែកទេសចង្វាក់របស់គាត់ហើយនឹងអាវុធរបស់គាត់មិនទៅធ្ងន់គាត់ថាគាត់មិនបុកឲ្យនេះគាត់ជាកីឡាករដកវាយដកវាយដកវាយបាទនេះគឺជាភាពសំចិត្តនៅក្នុងអ្នកទស្សនាបច្ចុប្បន្នគាត់រៀងសំចិត្តរៀងថយខ្លាំងគឺមាននឹងមានបញ្ហាហើយបាទតែបើយើងកលែកមើលស្រុកទេពីចែកការវាយ5ទឹកនិងវាយ3ទឹកវាខុសគ្នាវាយ3ទឹកគឺដឹងកីឡាហ្នឹងមកដកបុកតែបើវាយ5ទឹក100អ្នក90អ្នកគឺថយវាយហើយបាទចំលក្ខខណ្ឌនៃការគួតដាំខ្សែក្បាត់ឆាប់ឆាប់នេះក៏ជាលក្ខខណ្ឌវាយ5ទឹកដែរបាទអញ្ចឹងវាយ5ទឹកគេមិនតម្រូវឲ្យយើងបុកដាច់ខ្សល់ទេអ្នកណាបច្ចេកទេសល្អជាងគិតថាលើបន្ទុកអញ្ចឹងបាទបងមានសំណួរ
អរនេះដល់បងអញ្ចឹងបងមកមានអីផ្ដាំទៅកាន់បងប្អូនទេហើយបងជាប់ការប្រកួតប្រមាណប្រកួតទៀតព្រោះដូចជាមានលឺថាទៅក្រៅស្រុកផងអីផងតើថ្ងៃណាដែលអាចមកចាប់គូសាថ្មីប៉ះជាមួយនឹងកីឡាករផ្សេងផ្សេងខ្ញុំនៅមកប្រកួតថ្ងៃស្អែកសម្រាប់ប្រកួតហ្នឹងហើយគឺត្រៀមទៅក្រៅហ្មងហើយអារឿងមកវិញប្រកួតថ្ងៃណាទៀតអត់ទាន់ទទួលទេបងអូ